ចូលចិត្តបានហើយបានអបអតាមក្រោយអត់ដែរស៊ីលីប្រេតស៊ីលីប្រេតអឺមិនដែរអបអនៅអ្វីដែលមិនទាន់ទទួលបានចាំទទួលបានហើយចាំអបអអ្នកដែលប្រើច្បាប់ស្រូបទាញបើមិនជាអ្នកនៅគិតចឹងទៀតគឺអ្នកខុសទាំងស្រុងអ្នកទាំងអស់គ្នាដឹងអត់ការអបអទទួលយកមុនវាធ្វើឲ្យជីនីនេះរីកស្គូទីឲ្យវាតាក់ទាញរឿងហ្នឹងមកហេតុអីម៉ែរួយចាហេតុអីរួមម្លេះទេហើយដឹងតែខ្ញុំធ្វើដើម្បីអីអត់ខ្ញុំធ្វើអបអភាពជោគជ័យពីមួយថ្ងៃទៅមួយថ្ងៃរបស់ខ្ញុំមិនមែនចេះតែរំតែតែស្គាល់ស្គាល់ទេមិនចេះតែហើយឃើញគេរំចេះរំទៅមិនមែនអ្វីដែលបង្កប់អូខេនេះថ្លៃហ្នឹងមិនត្រូវយកមកចាញ់ឲ្យអ្នកទាំងអស់គ្នាដឹងទេនេះគឺជាវិធីជីវិតពិតទម្រាំគ្មានថ្ងៃនេះតែខ្ញុំអបអមួយថ្ងៃប្រហែលដងនៅក្នុងកោដដៅរបស់យើងកោដដៅកាត់ឡើងជា2ដងជានិច្ចនៅក្នុង imagine នៃការស្រមើស្រមៃនៃការដាក់កោដដៅនិងពេលវេលាពិតមកតាមក្រោយហើយកុំចាំដល់បានហើយចាំអបអដឹងហើយតើថាសັບខនឈៀកម៉ៃជីនេះចាស៊ីអារម្មណ៍ជាចំណៃបើសិនជាអ្នកមិនអោចំណៃវាទៅមុនទេតើវាបានពងបានផ្លែបានផ្កាទេត្រកជាតិមិនអោចទឹកតើមានផ្លែមានផ្កាទេសັບមិនអោចំណៃតើអ្នកឯងបានកូនបានចៅតពុជអីគេហៅថាបន្តពុជមកអីមានដល់កូនដល់ចៅមកអីជ្រូកមកអោស៊ីបាយកន្លងគីឡូទេដល់លក់អត់ជីនេះដូចគ្នាចាជីនេះអត់ដឹងសັບខនឈៀកម៉ៃមិនដែលដឹងថាយើងបោកវាឬមិនបោកហើយអានេះអ្នកដែលមិនដែលរៀន21ថ្ងៃរៀនអត់យល់តែមើល21ថ្ងៃសិនណាថ្ងៃនេះសុំចោះយកអ្នកដែលធ្លាប់រៀនអាអ្នកមិនធ្លាប់រៀនកុំគិតថាឆ្កួតកុំអាល់ stop មួយផ្លេត stop មួយផ្លេតអឺឈប់មួយផ្លេតតែមើល21ថ្ងៃសិនហើយចាំមកវិញប្រយ័ត្នអរគុណមែនរួចតាមក្រោយជីនេះស៊ីអាហារជាចំណីអីការអបអគេដឹងទេថាយើងអបអស្អីយើងអបអលេងឬយើងអបអមែនតែយើងដឹងច្បាស់ណាកោដៅកើតឡើង2ដងជានិច្ចលើកទី1កើតក្នុងក្តីស្រមៃការ imagine ការមโนហ្នឹងឯងកើតលើកទី2គឺកើតឡើងពិតនៅក្នុងជីវិតរបស់យើងតម្រង់តែមានអ្នកមើលខេតើស្រមៃហើយអបអប្រមាណដងហើយគូរួយតម្រង់តែកោដៅចុងឆ្នាំមុនបានសម្រាប់តើខ្ញុំអបអប្រមាណដងហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងអើយអបអមិនចេញពេលអ្នកទាំងអស់គ្នារួមនឹងអូហូយកខីមហាផ្សាយតែខ្លួនឯងប្រើមកចែកហ្មងហើយញាក់តិចអូហូអបអបែបបានម៉ូមម៉ូមញាក់ឲ្យខ្លាំងហើយកោដៅរត់ធំបានហើយហើយអញ្ញាំតិចតិចបែបបាន12000ហើយហាហាហាអញ្ញាំខ្លាំងខ្លាំង4 10 20000ហើយរួមវល់លៀនអានេះហើយគឺជាការអបអចាំទទួលជ័យជំនះគោលដៅរបស់គ្រូរួយអ្នកទាំងអស់គ្នាមហាថ្លៃហ៎តើអ្នកទាំងអស់គ្នាពីមុនដែរដឹងអត់ថាគ្រូរួយរំដើម្បីអីហើយមួយនឹងឃើញថាខ្ញាក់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 ទិញអីវ៉ៃអវ៉ាន់មកលើកទឹកចិត្តមកអបអមុននឹងបានអ្វីដែលយើងចង់បាននៅពេលដែលយើងបានបេះដូងយើងរីឈូស្គីប៉ុណ្ណាអ្នកទាំងអស់គ្នាបើអ្នកទាំងអស់គ្នាដាក់គោលដៅហើយមិនដែរនឹកដល់គោលដៅគ្រាន់តែគោលដៅនឹងបានមិនពុះគ្រប់គ្រងពីខាងក្នុងមកទេតើគោលដៅនឹងបានទេគោលដៅនឹងបានទេ Vibration of Vibration ដឹងអត់ទម្រាំតែមានជុះសមុទ្រមួយសិនណាមីដល់ធំមួយកើតឡើងតើវាក៏គោខាងក្នុងខាងក្រៅបាត់សមុទ្រនឹងប៉ុន្មានបានវាអាចខ្លាយជាសិនណាមីបោកបក់យកផ្ទះយកជីវិតមនុស្សសត្វរាប់ពាន់រាប់រយនាក់គឺវាក៏ជ្រុលចេះអារម្មណ៍មនុស្សយ៉ាងម៉េចគឺយ៉ាងចឹងបើមិនជាអ្នកចង់បានអនាគតថ្មីអនាគតសាងពីក្នុងខ្លួនយើងមកឃើញអានេះរៀងជ្រៅណាអ្នកចង់ដឹងនៅមេជីកឡាញ់ចូលតាខុសឯងការគិតស្មានអនាគតអនាគតគឺយើងអ្នកសាងពីការគិតរបស់យើងពីមុនពី vibration ដែលយើងរត់ជួយពីក្នុងខ្លួនយើងមក